សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីចឹងខ្ញុំមាន12 Pro Max ម្ដាមដែលវាហើមថ្មអូខេថ្មរបស់វាគឺ 88% អូខេឥឡូវគឺខ្ញុំឲ្យមើលថ្មវាដែលវាហើមចឹងអូខេចឹងឲ្យវីដេអូហ្នឹងគឺខ្ញុំអត់បានបង្ហាញពេញលេញទេគឺខ្ញុំបង្ហាញតែពេលដែលខ្ញុំកោះចេញនិងពេលដែលខ្ញុំធ្វើរួចអូខេនេះជាថ្មដើមរបស់វាគឺហើមហីចឹងយើងធ្វើការផ្លាស់ប្ដូរកុំឲ្យវា load display អូខេចឹងនេះគឺខ្ញុំបានផ្លាស់ប្ដូរថ្មថ្មីដាក់ឲ្យរួចរាល់ហើយចឹងគឺភាគរយគឺនៅមានដដែលបើយើងផ្លាស់ប្ដូរថ្មថ្មីអត់កាត់ក្បាលថ្មទេគឺវានឹងអត់មានភាគរយនៅកន្លែងនេះទេអូខេនេះជាថ្មចាស់ដែលខ្ញុំបានកាន់ដដែលឥឡូវខ្ញុំធ្វើការផ្លាស់ឥឡូវខ្ញុំបានធ្វើរួចរាល់ហើយចឹងគឺយើងរៀបចំមកស្អាតឲ្យគាត់វិញអូខេវីដេអូហ្នឹងក៏មានតែប៉ុណ្ណឹងបើពុកម៉ែបងប្អូនមានបញ្ហាទូរស័ព្ទអាចទៅណែនាំខ្ញុំបានហើយនេះជាវីដេអូទី1របស់ខ្ញុំដែលខ្ញុំចាប់ផ្ដើមធ្វើវីដេអូពាក់ព័ន្ធជាមួយទូរស័ព្ទអញ្ចឹងណាហើយវីដេអូនេះដែរបើមានខុសឆ្គងត្រង់អ្វីណាសូមពុកម៉ែបងប្អូនខំថែទាំឲ្យផងណា